លោកអ្នកនាងអ្នកស្ដាប់ជាទីនឹករលឹកនិងគោរពរាប់អាននាទីសង្គមវិជ្ជាតែងមានកិត្តិយសដែលអាចឆ្លៀតឱកាសបានវិលមកជួបប្រិមិត្តលោកអ្នកស្ដាប់សប្ដាហ៍នេះក៏ដូចសប្ដាហ៍មុនដែរនាទីយើងនឹងបន្តអានរឿងកូនក្របីមនោសញ្ចេតនានិពន្ធដោយលោកជុតខៃដែលរក្សាសិទ្ធិនឹងបោះពុម្ពផ្សាយដោយសារព័ត៌មានអង្គរបរិយនៅឆ្នាំ2007រឿងកូនក្របីមនោសញ្ចេតនារបស់លោកជុតខៃនឹងរៀបរាប់បរិយាយពីជីវិតថ្មីដ៏អភ័ព្វរបស់ពលរដ្ឋខ្មែរនៅក្រោមរបបក្អែកខ្មៅដែលបានធ្វើឲ្យមាតុភូមិកម្ពុជាដ៏អភ័ព្វរបស់ខ្មែរគ្រប់ប្រាណបានទទួលរងទុក្ខសោកគួរឲ្យអាសូរបាទដើម្បីឲ្យបានជ្រាបច្បាស់ពីសោកនាដកម្មជាប្រវត្តិសាស្ត្រទាំងនេះសូមអញ្ជើញប្រិយមិត្តលោកអ្នកនាងទម្រាបកាយបង្ហើរអារម្មណ៍ថ្មិចភ្នែកដិតយករូបភាពដ៏សោកសង្រេងទាំងនេះតាមរយៈរឿងកូនក្របីមនោសញ្ចេតនាភាគទី2ជាមួយនាទីយើងដែលមានជាលំដាប់លំដោយដូចតទៅនេះគួរកត់សម្គាល់ថាការជំនន់នោះអ្នកភ្នំពេញជាច្រើនបានចេញពីគ្រប់ភូមិឡើងត្រឡប់ទៅនៅភូមិកំណើតរបស់ខ្លួនវិញតែมันក៏ក្រឹកក៏ក្រែងដូចយើងចេញពីភ្នំពេញទេព្រោះអ្នកភ្នំពេញស្លាប់អស់ 25% ទៅហើយចំណែកអ្នកឥតមានភូមិកំណើតក៏ឥតចេញពីភូមិនានាដែរថ្ងៃផុតចុងឈើហើយក្បួនភ្យុហយាត្រាយើងមានតាចិនជាអ្នកនាំផ្លូវព្រោះគាត់ជាអ្នកស្គាល់ភូមិភាគនេះបានធ្វើដំណើរទៅមុខយឺតយឺតបំផុតដោយសារកូនខ្ញុំនីនីតាអាបងដើរមិនទាន់តាចិនឲ្យយោបល់ថាពួកយើងត្រូវតែដើរកាត់ព្រៃដំបែព្រោះបើយើងដើរតាមផ្លូវធម្មតាយើងអាចជួបពួកយោធានិរដីពួកយើងចង់ជៀសវាងពួកអអស់នេះដោយសារពួកវាអាចផ្ដល់គ្រោះថ្នាក់ដល់យើងពួកខ្មែរក្រហមនេះផ្លាស់ប្ដូរលឿនណាស់ដោយមានយោបល់និងបញ្ហាខុសៗគ្នាទៅតាមភូមិជួនកាលខ្មែរក្រហមនៅភូមិថ្នល់អនុញ្ញាតឲ្យយើងទៅភូមិកំណើតលុះដើរមកជួបអាមួយក្រុមទៀតនៅកន្លែងផ្សេងវាគំរាមគំហែងរកបាញ់យើងចោទថាយើងគិតតែពីដើរមិនខំរកស៊ីធ្វើស្រែចំពោះខ្ញុំ2ឆ្នាំនៅភូមិថ្នល់ពិតជា2សតវត្សខ្ញុំភ័យទាំងយប់ភ័យទាំងថ្ងៃព្រោះជីវិតខ្ញុំប្រៀបដូចជាទឹកលើស្លឹកឈូកថ្ងៃដែលខ្ញុំចេញពីភូមិថ្នល់មិនខុសពីថ្ងៃដែលគេដោះលែងអ្នកទោសអុក្រិតចេញពីគុកធំឬក៏សារិកាដែលគេដោះលែងចេញពីទ្រុងឲ្យមានសេរីភាពនោះឡើយនៅពេលដែលខ្ញុំដើរកាត់ព្រៃដំបែខ្ញុំសប្បាយមិនខុសពីមេពពែលោកសឺកាំងរបស់អ្នកនិពន្ធអាល់ហ្វុងដូដេដែលបានខំរើបម្រាស់ដាច់ពីខ្សែចងកហើយរត់លោតលេងយ៉ាងសប្បាយនៅតាមដងព្រៃពេលនេះខ្ញុំពិតជាមានសេរីភាពឥតមានខ្វល់ខ្ញុំដកដង្ហើមវែងវែងដើម្បីស្រូបយកខ្យល់អំរែកនៅលើស្មាហាក់ដូចជាស្រាលស្ងើខ្ញុំដូចជាផ្លឹកម្ដងម្ដងជួនកាលមិនទាំងលឺកូនហៅនិងយំផងខ្ញុំរីករាយខ្ញុំនិយាយច្រើនពេលខ្លះប្រពន្ធខ្ញុំគាត់ស្រែកឲ្យខ្ញុំមួយដងមួយកាលព្រោះខ្ញុំបបាច់បបោចពេក
ដោយខ្ញុំជាអ្នករែកប្រពន្ធខ្ញុំជាអ្នកទូលខ្ញុំនឹកឃើញចម្រៀងខ្មែរមួយដែលមានចំណងជើងថាម៉ាក់ធើងខ្ញុំច្រៀងតិចតិចឲ្យប្រពន្ធខ្ញុំស្ដាប់ក្រោយពីច្រៀងរួចប្រពន្ធខ្ញុំក៏រអ៊ូខ្ញុំក៏ច្រៀងតទៅទៀតព្រោះយិបិនេះមានចរិតខុសពីខ្ញុំឆ្ងាយណាស់ណែម៉ែវាខ្ញុំបន្តស្ដេចនាំមហេសីដើរប្រពាតព្រៃអូនហើយមើលវងសត្វមើលសត្វស្វាមើលមើលសត្វខ្លារូបរាងសង្ហាប្រឹងស្រែកឬខ្ទោប្រកួតនឹងជ្រូកព្រៃធំក៏ខោខំគោះវឹកវររំពងព្រៃអោដើមចាន់ចែងក្លឹមក្រអូបស្ដែងល្វែងល្វើយនាសាមនុស្សកំរបានមកឋានអាត្មាដុះដោយប្រឹក្សាឆ្ងាយក្រៃមហិមាសេកសោមថ្ងៃជ្រេកងភ្នំមហាដំណើររបស់យើងបានមកដល់ភូមិមួយឈ្មោះវាលអណ្ដើកភូមិនេះសង់នៅកណ្ដាលវាលស្រែមានផ្ទះប្រហែល20ខ្នងសង់ខ្ពស់ពីដីដំបូលប្រក់ស្បូវជញ្ជាំងធ្វើអំពីស្លឹកត្នោតហើយធ្លាក់រខេចរខៈស្ទើរដល់ដីសត្វជ្រូកដ៏សំគមមួយកំពុងឈ្មោះភក់នឹងច្រមុះក្បែរក្របីមួយនឹមដែលដេកទំពាអៀងក្នុងពួកជ្រំសត្វកងានមួយគូដេញហួរមាន់ពីរបីនៅក្បែរនោះដែរភូមិនេះគ្មានដើមឈើមួយដើមឡើយគេសង្កេតឃើញដើមចេកសង្គម3-4ដើមនៅក្រោយផ្ទះអណ្ដូងទឹកមួយនៅចម្ងាយ100ម៉ែត្រពីភូមិនៅក្បែរអណ្ដូងទឹកគឺមានរោងបាយរួមមួយសង់អំពីឫស្សីប្រហែល20ម៉ែត្រភូមិនេះស្ងាត់ជ្រងំហាក់ដូចជាភូមិដែលគេបោះបង់ចោលនៅពេលដែលខ្ញុំដាក់អំរែកពីស្មាខ្ញុំឃើញស្ត្រីចាស់ម្នាក់ដើរតម្រង់មករកអណ្ដូងទឹកខ្ញុំស្ទុះទៅសួរគាត់មីងមីងតើប្រធានភូមិនៅឯណាភូមិនេះគ្មានប្រធានគ្មានអ្នកដោបដាប់ទេស្រីចំណាស់ឆ្លើយមកខ្ញុំតើខ្ញុំអាចសុំសំណាក់នៅរោងបាយមួយយប់នេះបានទេមីងមិនឯងចង់សំណាក់នៅប៉ុន្មានយប់ក៏បានដែរអត់មានទាស់ខុសអីទេសភាពការនៅភូមិវាអណ្ដើកមិនខុសពីភូមិថ្នល់ឡើយពួកក្តោបក្តាប់រត់គេចខ្លួនព្រោះខ្លាចពួកនារដីពួកយើងនាំគ្នាទៅសំណាក់នៅក្នុងរោងបាយដោយប្រពន្ធខ្ញុំចង់កេងស្បៀងគាត់ក៏ដើរទៅស្នើអង្គរបានមួយឆ្នាំធំខ្ញុំរៀបចំបោះសម្អាតតុបាយសម្រាប់ឲ្យកូនដេកនៅពេលយប់រួចហើយក៏នាំគ្នាមកទឹកអណ្ដូងអណ្ដូងនេះតូចទេតែទឹកថ្លាយងខ្ញុំដងទឹកដាក់ពាងនៅក្បែរនោះកូនខ្ញុំទាំង3សប្បាយណាស់វាប្រឡែងគ្នាមកទឹកមិនព្រមឈប់សោះខ្ញុំក្រឡេកមើលជុំវិញអណ្ដូងស្រាប់តែឃើញផ្ទៃក្រហមដុះពាសពេញខ្ញុំសប្បាយចិត្តជាអតិបរមាព្រោះផ្ទៃនេះខ្ញុំខានទទួលទានវាយូរណាស់មកហើយខ្ញុំបេះផ្ទៃបានមួយថ្នាក់ក្រមាយកមកឲ្យប្រពន្ធខ្ញុំដែលកំពុងដាំបាយយិបែយិបែលៀបធំឲ្យយើងព្រោះបានផ្ទៃធ្វើបន្លែយីតិចពលស្លាប់ទៅប្រពន្ធខ្ញុំឆ្លើយយិបែឯងពិតជាពុំស្គាល់គ្រឿងឆ្ងាញ់មែនផ្ទៃច្រឡក់នឹងប្រហុកពិតជាឆ្ងាញ់ណាស់ពេលនោះព្រះអាទិត្យរៀបអស់ស្ដង់គុតយើងនាំគ្នាបរិភោគបាយតាំងតែពីខ្ញុំមករស់នៅជាង2ឆ្នាំក្នុងដែនដីពួកឃាតករខ្ញុំមិនដែលបានហូបបាយឆ្ងាញ់ដូចនៅវាលអណ្ដើកនេះទេទាំងឪទាំងម៉ែទាំងកូនហូបបាយស្ទើរដើរមិនរួចព្រោះឆ្ងាញ់នឹងចំឡក់ផ្ទីម្យ៉ាងទៀតជាង2ឆ្នាំហើយ
ទើបនឹងបានទទួលទានបាយ2-3ដងភាពអន្តការបានមកគ្របរណ្ដប់វាលស្រែនិងភូមិដ៏តូចនោះនៅលើមេឃកាយរះប្រងព្រាតខ្យល់បក់មួយវឹបបាននាំមកនៅទៀតអាកាសដែលនៅក្តៅនៅឡើយប្រពន្ធខ្ញុំដេកលក់អស់ទៅហើយតែខ្ញុំនៅអង្គុយត្របល់ក្បាលជង្គង់សញ្ជប់សញ្ជឹងម្នាក់ឯងកំសត់ទៅនឹកដល់មិត្តភក្តិបងប្អូនដែលបានឆ្លាប់បាត់បង់ជីវិតដោយវេទនាហួសពីការស្មានខ្លួនខ្ញុំសោតនឹងគ្រួសារមិនដឹងជាវេទនាយ៉ាងដូចម្ដេចនៅពេលខាងមុខនេះខ្ញុំនឹកទៅដល់វាសនាប្រទេសរបស់ខ្ញុំមិនគួរធ្លាក់មកដល់ឋាននេះសោះខ្ញុំស្រក់ទឹកភ្នែកនឹកក្តៅក្រហាយខ្លាំងនឹងពួកអាទឹកនាំពុករលួយធ្វើឲ្យស្រុករលាយឲ្យប្រជាជនវេទនាស្លាប់សឹងផុតពូជធ្វើឲ្យសង្គមខ្មែរបែកបាក់រង្គោះរង្គើធ្វើឲ្យប្រជាជននៅតាមស្រុកស្រែជនបទចង់កំហឹងស៊ីសាច់ហុតឈាមនៅអ្នកក្រុងអ្នកទន្លេដែលសុទ្ធតែខ្មែរដូចគ្នាស្អប់គ្នាមើលតែសត្រូវសួរពូជតើខ្មែរត្រូវរលាយសាបសូន្យនៅពេលនេះឬដោយមិនដាច់នៅពេលដែលខ្ញុំកំពុងរវើរវាយស្រាប់តែឬស្នោរទេះក្របីមួយបោះសន្សឹមចូលទៅក្នុងភូមិបន្ទាប់មកដោយសារពន្លឺព្រះច័ន្ទខ្ញុំឃើញអ្នកភូមិ2-3នាក់នាំគ្នាកាប់ស្រូវពីជង្រុកដាក់រទេះយ៉ាងរហ័សបំផុតរទេះក៏បោះចេញពីភូមិលិចបាត់ទៅក្នុងភាពងឹតស្លុងខ្ញុំយល់សភាពការភ្លាមអ្នកស្រុកយកស្រូវទៅលាក់ទុកក្នុងព្រៃព្រោះមិនទុកចិត្តពួកនារដីគួរក៏សម្គាល់ថានៅពេលដែលពួកនារដីឬមជ្ឈិមចូលមកសម្រិតសម្រាំងគ្នាវានៅភូមិបូពាចាប់ពីខែមេសាឆ្នាំ1977រហូតដល់យូនចូលស្រុកនៅខែធ្នូ1978យុទ្ធាបូពាខ្លះនាំគ្នារត់ចូលព្រៃខ្លះទៀតហ៊ុនសែនហេងសំរិនជាស៊ីមរត់ទៅស្រុកយូនចំណែកយោធាបូព៌ាមួយភាគទៀតចាញ់បោកគ្នាវាត្រូវពួកនារដីយកទៅសម្លាប់ទាំងឡានអានឹងហើយដែលហៅថាឈាមស្រែកស្បែកហើតែអនិច្ចាខ្មែរសម្លាប់ខ្មែរប្រលឹមស្រាងស្រាងពួកយើងនាំគ្នាចេញពីភូមិវាលអណ្ដើកយើងដើរកាត់វាលស្រែព្រៃរបស់ជាសំណាងធំណាស់ដែលយើងមិនបានជួបពួកនារដីមួយអាទិត្យក្រោយមកពួកយើងបានដល់ថ្នល់ជាលេខ7មកដល់ផ្លូវជាតិបរិយាកាសខុសប្លែកពីនៅស្រុកតំបាយខ្លាំងណាស់មនុស្សរាក់ទាក់ចៅរៅមិនស្អប់ខ្ពើមប្រជាជនថ្មីដូចនៅភូមិថ្នល់កកោះស្វាយកំបិតនោះទេយើងនាំគ្នាចូលទៅសម្រាកនៅភូមិមួយឈ្មោះកណ្ដុលជ្រុំដែលនៅមិនឆ្ងាយប្រមាណពីផ្សារសួងភូមិភាគម្ដុំនេះខ្ញុំធ្លាប់ស្គាល់ច្បាស់ណាស់ពីព្រោះនៅក្រោយសង្គ្រាមលោកលើកទី2ខ្ញុំធ្លាប់រៀននៅសាលាបឋមសិក្សាសួងខ្ញុំធ្លាប់ដើរលេងតាមផ្លូវជាតិលេខ7រហូតដល់ភូមិកណ្ដុលជ្រុំភូមិស្ទឹងធ្លាប់ជិះឡានឈ្នួលរហូតដល់ក្រែកមេមត់ស្នួលឡាក់
លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីរឿងកូនក្របីមនោសញ្ចេតនាភាគទី2នៅពេលនេះចាប់តែប៉ុណ្ណេះនាទីយើងសូមបងអោនកាយគ្រប់លាសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់និងសូមលើកយករឿងកូនក្របីមនោសញ្ចេតនាភាគទី3មកអានជូនស្ដាប់នៅសប្ដាហ៍ក្រោយទៀតខ្ញុំបាទខេងខេមរៈវិទ្យុខ្មែរពិភពលោករៀបរៀងជូនស្ដាប់ពីទីក្រុង Columbus រដ្ឋ Ohio សហរដ្ឋអាមេរិកសូមលោកអ្នកនាងនិងក្រុមគ្រួសារជួបប្រទះតែសេចក្តីស្រឡាញ់សម្បូរដោយសំណោចក្អាកក្អាយសុភមង្គលគ្រប់កាលវេលារាត្រីកំបីឃ្លៀងឃ្លាតឡើយសូមជម្រាបលា។